បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជាទីគោរពជាទីរាប់អានជាទីអ្នករលឹកបងប្អូនដែលកំពុងតែស្វែងរករថយន្តស្អាតបាទស្តុកថ្មីថ្ងៃនេះគឹមសាយអូតូខា73ដើមបាទសូមធ្វើការបង្ហាញរថយន្តនៅក្នុងស្តុកណាអស់លោកស្រីបងប្អូនទាំងអស់គ្នាបាទគឹមសាយអូតូខា73ដើមផ្លោកញ៉ាមុងរទ្ធីបាទបាំងលេខទូរស័ព្ទបាត់បងប្អូនអើយបាទបាំងលេខទូរស័ព្ទបាត់ហើយបាទបាច់ដាក់លេខទូរស័ព្ទអីទេបាទលេខទូរស័ព្ទនៅក្នុងនឹងមានស្រាច់អីណាអស់លោកស្រីបងប្អូនទាំងអស់គ្នាបាទតោះបងប្អូនទាំងអស់គ្នាបាទរថយន្តថ្ងៃនេះមកច្រើនមែនទែនបងប្អូនណាបាទ OX330 បងប្អូនបាទពណ៌សក៏មានផ្សែងបរិយក៏មានដែរបងប្អូនណាមកច្រើនមែនទែនបងប្អូនបាទតោះអស់លោកស្រីបងប្អូនទាំងអស់គ្នាបាទបាទ RX330 ក៏យើងមានបាទ Starrex ក៏យើងមានដែរនៅខាងមុខបាទគឺយើងរៀបចំឲ្យស្អាតស្អាតបាទស្អាតស្អាតមែនទែនបងប្អូនណាតោះអស់លោកស្រីបងប្អូនទាំងអស់គ្នាចង់បានប្រភេទរថយន្តបាទ Starrex ក៏បានបាទX330 ក៏បាន Highlander ក៏បានដែរបងប្អូនណាបាទតោះអរលោកស្រីបងប្អូនទាំងអស់គ្នាបាទនេះខ្ញុំសូមបង្ហាញរថយន្តមួយបាទគឺនៅក្នុងស្តុកយើងគឺពណ៌សយើងមានជាច្រើនគ្រឿងហើយសម្រាប់អរលោកស្រីបងប្អូនទាំងអស់គ្នាដែល like page ហើយនិង share ណាបងប្អូនទទួលបានការបញ្ចុះតម្លៃពិសេសផងដែរបងប្អូនណាបាទនេះបងប្អូនណាក្នុងលឿងនេះក្នុងលឿងបាទ004បងប្អូនណាបាទ04បាទឡានស្អាតស្អាតណាបងប្អូនបាទខ្ចីខ្ចីរៀបចំហើយហើយយើងមានការដូរកង់ថ្មី44គ្រាប់តែម្ដងបងប្អូនណាបាទគឺរៀបចំហើយជូនអស់លោកស្រីបងប្អូនទាំងអស់គ្នាបាទតោះអស់លោកស្រីបងប្អូនទាំងអស់គ្នាគ្រាន់តែជួយ like ជួយ share ម្នាក់មួយម្នាក់មួយមកបងប្អូនណាដើម្បីចែកម្លែកក្តីស្រឡាញ់នេះជូនទៅដល់អស់លោកអ្នកបងប្អូនយើងដែលកំពុងតែស្វែងរករថយន្តស្អាតហើយក៏ចង់បងរំលោះក្តីទិញដាច់ក្តីណាបងប្អូនបាទមកមកអត់បញ្ហាអត់បញ្ហាបងប្អូនណាបាទតោះតោះអស់លោកស្រីបងប្អូនទាំងអស់គ្នាបាទសូមជួយ share ម្នាក់មួយម្នាក់មួយបងប្អូនបាទនេះគឺបាទរថយន្តទៅតែមកដល់ stock ថ្មីបងប្អូនណា stock ថ្មីតែម្ដងបងប្អូនណាអូអង្គុយណាស់អង្គុយណាស់សួរតែគួយតុកចូលគួយតុកបាទតោះតោះបងប្អូនទាំងអស់គ្នាបាទសូមជួយ share ម្នាក់មួយម្នាក់មួយមកបងប្អូនណាបាទតោះទៅតែមកដល់ថ្មីបងប្អូនណាបាទរថយន្តទៅតែមកដល់ថ្មីថ្មីតែម្ដងបងប្អូនបាទមានការរៀបចំហើយស្រាច់ស្រាច់តែម្ដងបងប្អូនណាបាទនេះទឹកប្រាក់មើលមើលចាំចាំចុចសោអាទឹកប្រាក់នេះផងអាទឹកប្រាក់នេះជាប់សោហើយអាទឹកប្រាក់330នេះណាមើលជួយបើកសោផងអានេះគុជស៊ីនដែរបងប្អូនណាបាទគុជស៊ីនដែរបងប្អូនណាបាទខ្ចីខ្ចីញ៉ាញ់តែម្ដងតោះអរលោកស្រីបងប្អូនទាំងអស់គ្នាបាទនេះគឺទៅតែមកដល់បងប្អូនណាបាទសំបីតាកាងក៏អត់បាញ់ដែរនេះសំបីតាកាងក៏អត់បាញ់ដែរបងប្អូនណាបាទត្រូវការឯកសារអ្វីខ្លះអឺបងប្អូនយើងទាំងអស់គ្នាអ្នករស់ស៊ីគាត់មានមុខរបរប្រកបពិតប្រកបឬក៏មានវិក័យប័ត្រទិញលក់អីចឹងទៅហើយបងប្អូនអ្នកធ្វើការគាត់បញ្ជាក់ប្រាក់ខែអញ្ចឹងណាបងប្អូនបាទតម្លៃចាប់ពី 29,000 ឡើងទៅបងប្អូនណា330បាទបងប្អូនទាំងអស់គ្នាបាទនេះបងប្អូនតោះជួយ share ម្នាក់មួយម្នាក់មួយបងប្អូនណាបាទគឺមានការរៀបចំហើយហើយស្រាច់តែម្ដងតោះអរលោកស្រីបងប្អូនទាំងអស់គ្នាបាទសូមជួយ share ម្នាក់មួយម្នាក់មួយមកបងប្អូនណាបាទអឺនេះយើងដាក់កាមេរ៉ារីខតមុខក្រោយហើយស្រាច់តែម្ដងបងប្អូនណាបាទកាមេរ៉ារីខតមុខក្រោយហើយស្រាច់តែម្ដងបាទបងប្អូនចង់បានទឹកប្រាក់ក៏បានផ្សែងបរិយក៏បានបាទពណ៌ស full អត់មានទេបងប្អូនណាបាទ full អត់មានទេមានតែធម្មតាបងប្អូនទាំងអស់គ្នាបាទអញ្ចឹងខ្ញុំអាចពន្យល់តិចបងប្អូនណាទាំងអស់គ្នាបងប្អូនបាទគ្រាន់តែខុសតែអេក្រង់ទេបងប្អូនណាបាទគ្រាន់តែខុសអេក្រង់ទេ full បាទហើយ full ក៏វាថ្លៃដែរលុយបាទខុសគ្នា2,500ទៅ3,000ហើយរថយន្តនេះគឺយើងបំពាក់កាមេរ៉ាសុវត្ថិភាពមុខក្រោយហើយស្រាច់តែម្ដងបងប្អូនណាបាទហើយស្រាច់តែម្ដងបងប្អូនទាំងអស់គ្នាបាទអឺអូនមកជួយទុកទូរស័ព្ទសិនជួយបើកប្លុកសិនមួយមើលជួយបើកប្លុកសិនមួយបាទតោះអស់លោកស្រីបងប្អូនទាំងអស់គ្នាបាទជួយស៊ែម្នាក់មួយម្នាក់មួយបងប្អូនបាទហើយគឺយើងមានការរៀបចំហើយស្រាច់តែម្ដងបងប្អូនណាបាទគឺកាមេរ៉ាសម្រាប់អស់លោកអ្នកបងប្អូនទាំងអស់គ្នាដែលបាន like page ហើយនឹងស៊ែគឺថែមជូនកាមេរ៉ាជើងមួយឈុតប្រេងម៉ាស៊ីនមួយឈុតបាទហើយបដូរសម្បកកង់ជូនអស់លោកអ្នកបងប្អូនទាំងអស់គ្នាបាទគឺមួយឈុតតែម្ដងបងប្អូនទាំងអស់គ្នាណាបាទហើយនេះជាក្តី330ពណ៌សបងប្អូនណាបាទនេះពណ៌សកំមៃបងប្អូនណាបាទអត់តាន់តោនស្ងួតតាន់តោននេះបាទអាប្រុស06មានបង14,000ជាងបងប្អូនណា full ទៀត full option ទៀតបងប្អូនណាបាទតោះអញ្ចឹងអស់លោកស្រីបងប្អូនទាំងអស់គ្នាកុំភ្លេចជួយ share ម្នាក់មួយម្នាក់មួយបាទយើងខាន live យូរហើយបងប្អូនណាបាទចឹងអស់លោកស្រីដែលគាំទ្របាទនេះ X330 តម្លៃពិសេសមែនទែនសម្រាប់អស់លោកអ្នកបងប្អូនទាំងអស់គ្នាដែលបាន like page ហើយនិង share ណាបងប្អូនបាទ330បាទ330នេះបាទធម្មតាបាទតែឡែស្អាតស្អាតហ្នឹងបងប្អូនអើយបាទខ្ចីខ្ចីតែម្ដងបងប្អូនតោះហើយខ្ញុំសូមណែនាំ
รถยนต์ในขังมกบางคนนะบ่าคือมีนสตาร์เร็จังไฮรถยนต์มีนอับไซน์ไรทอมดามีนเปียกดาฟูบ่าโซนบูนโซนปรามบางคนนะมีนจานบางคนบ่าต้องเอาคนนี้บางคนนะบ่าไฮนี่คือบ่ายังสมมือรถยนต์กลุ่มรูมวยบางคนนะบ่าคือบล็อกเส้นเวียทำไมคลังอ่ะเอาลงใส่บางคนต้องเอาคนนี้บ่านี่คือบล็อกเส้นบ่าทำไมแมนเทนบางคนต้องเอาคนนี้บ่าต่อអលោកស្រីបងប្អូនអ្នកគ្នាបាទអាចបងរំលោះ25ខេត្តក្រុងរាជធានីបងប្អូនណាបាទនេះគឺប្លុកម៉ាស៊ីនថ្មីបាទប្លុកម៉ាស៊ីន330បាទឡានស្អាតគេមើលប្រភេទអញ្ចឹងណាអលោកអ្នកបងប្អូនទាំងអស់គ្នាបាទហើយនេះគុជស៊ីនរបស់វាគឺមានឡេស៊ឺបងប្អូនណាបាទគុជស៊ីនឡេស៊ឺអញ្ចឹងអលោកស្រីបងប្អូនទាំងអស់គ្នាមានឆ្លាមទេបងអត់មានទេបងបាទអញ្ចឹងបើបងប្អូនទាំងអស់គ្នាជិះឆ្លាមជិះតូយូតាព្រុសហ្មងទៅបងប្អូនណាបាទជិះយូតូយូតាព្រុសតែម្ដងទៅបាទតោះអរលោកស្រីបងប្អូនទាំងអស់គ្នាដែលកំពុងតែស្វែងរករថយន្តស្អាតបាទធានាជូនបងប្អូនណាឡានអត់បុកអត់កាត់តអត់បដូរពណ៌ហើយធានាជាលាយលាក់អសទៀតបងប្អូនណាមានបានធានាត្រឹមត្រូវបងប្អូនខ្លះមួយចំនួនគាត់ប្រហែលនឹងតំណាក់តំណងជាងឧទាហរណ៍ថាគាត់អត់ចង់បានជាងមកគាត់តាក់តងជាងទៅអត់ជាងអត់មកជួយមកមើលគាត់ទេអញ្ចឹងគាត់ត្រូវចំណាយពេលវេលាជាមួយជាងឡានអញ្ចឹងយើងធានាថារថយន្តអត់កាត់តអត់បដូរពណ៌ 100%350អត់ទាន់មានទេបងបាទអញ្ចឹងបងប្អូនទាំងអស់គ្នាចង់ចំណេញបាទទី1យើងអាចចំណេញពេលវេលាហើយយើងអាចអញ្ជើញមកមើលផ្ទាល់ហើយយើងមានការធានាជូនអត់ឡានអត់បុកអត់កាត់តអត់ដូរពណ៌លុយមិនដល់បាទអញ្ចឹងបងប្អូនទាំងអស់គ្នាអាចបងរំលោះសុទ្ធ 100% ក៏បានបង 20% ក៏បានបង 10% ក៏បានដែរបងប្អូនទាំងអស់គ្នាបាទសូមជួយแชร์ម្នាក់មួយបាទរថយន្តមានច្រើនគ្រឿងបងប្អូនបាទនៅក្នុងស្តុកបាទ330បាទមានច្រើនគ្រឿងមែនទេបាទនេះដូចជានេះក្តីបាទគឺ RX330 បាទមានពណ៌សមានទឹកប្រាក់ទឹកមាសផ្សែងបរិយបងប្អូនណាតោះឥឡូវនេះបងប្អូនទាំងអស់គ្នាបាទសូមជួយแชร์ម្នាក់មួយមកបងប្អូនបាទនេះគឺពណ៌ផ្សែងបរិយបងប្អូនបាទនេះតបតែលាងទឹកហើយបងប្អូនបាទខ្ចីបាទតបតែលាងទឹកហើយបងប្អូនបាទនេះមើលខ្ចៅខ្ចងបងប្អូនណាបាទហើយនេះពណ៌នេះគឺប្រែពណ៌ដែរបាទពណ៌នេះគឺប្រែពណ៌តែម្ដងបងប្អូនណាបាទហើយខាងនេះពណ៌សបាទកំពុងតែរៀបចំប៉ូលីបងប្អូនបាទកំមៃបងប្អូនណាបាទពណ៌សកំមៃបងប្អូនណាពណ៌សកំមៃតោះអរលោកស្រីបងប្អូនអស់គ្នាដែលមានបំណងទិញរថយន្តបងរំលោះក្តីទិញដាច់ក្តីរស់នៅផ្ទះជួលរស់នៅបន្ទប់ជួលបងប្អូនណាបាទតោះសូមជួយแชร์ម្នាក់មួយមកបងប្អូនណាតោះសូមជួយแชร์ម្នាក់មួយដើម្បីចែកម្លែកក្តីស្រឡាញ់នេះជូនទៅដល់អរលោកអ្នកបងប្អូនទាំងអស់គ្នាដែលកំពុងតែស្វែងរករថយន្តស្អាតបាទត្រូវការបងរំលោះក្តីទិញបាទខ្ចៅខ្ចង7ពណ៌តែម្ដងបងប្អូនអើយបាទថ្មីមែនទែនបាទមុខរបររថតាក់ស៊ីបងបានអត់330បាទតោះតើយើងភាសាគ្នាសិនបងប្អូនទាំងអស់គ្នាបាទតោះតើភាសាគ្នាសិនណាបងប្អូនបាទតោះអឺ Star Rex ក៏យើងមានដែរបងប្អូនណាបាទបងប្អូនខ្លះមួយចំនួនក៏អត់ចង់ជិះ330ទេក៏ចង់ជិះលក្ខណៈគ្រួសារជិះ Star Rex បានបងប្អូនណាបាទ330មកច្រើនបងប្អូនអើយបាទបងវាមានពេជ្របាទតោះសូមជួយแชร์មួយបងបាទតម្លៃ 27,700 CVX បងប្អូនបាទកៅអី2ដណ្ដប់កៅអីបងប្អូនទាំងអស់គ្នាបាទ2ដណ្ដប់កៅអីតោះឥឡូវយើងនាំបងប្អូនទាំងអស់គ្នាមកមើល Star Rex សិនបងប្អូនណាតោះជួយแชร์ម្នាក់មួយបងប្អូនបាទជួយแชร์ម្នាក់មួយមកបងប្អូនណាបាទនេះពណ៌សបងប្អូនណាបាទនេះពណ៌សអត់តាន់ប៉ូលីអត់តាន់អីទេបងតោះបងប្អូនទាំងអស់គ្នាខ្ញុំនាំអារម្មណ៍បងប្អូនទាំងអស់គ្នាមកមើល Star Rex មួយសហការីសូមជួយបើកម៉ាស៊ីន Star Rex មួយបាទជួយបើកប្លុកសិនអា Star Rex មួយសិនមក330មានច្រើនតោះសូមជួយแชร์ម្នាក់មួយមកបងប្អូនទាំងអស់គ្នាបាទកុំភ្លេចជួយ like ជួយแชร์នៅ page Kim Sai Auto ខាង73ដើមផ្លូវអង្ញាមុងរធីបងប្អូនណាបាទផ្លូវអង្ញាមុងរធីយើងនេះទេបាទអញ្ចឹងអស់លោកស្រីបងប្អូនទាំងអស់គ្នាបាទនេះ Star Rex បាទ Star Rex នេះគឺ12កៅអីបងប្អូនបាទបាទកញ្ចក់វាអូតូក្តោបតែម្ដងបាទសូមមើលបាទក្រោមបន្តិចបាទវ៉ាវអត់ច្រេះទេបងប្អូនបាទធានាឡានអត់ច្រេះតានីឡានអត់ច្រេះអត់ពុកបងប្អូនណាបាទតានីជូនបាទបាទក្រោមស្អាតណាបងប្អូនបាទស្អាតមែនទេហើយគឺកៅអីវាគឺ2 10បងប្អូនណាបាទគឺ12តែម្ដងបាទ12កៅអីអញ្ចឹងបើបងប្អូនទាំងអស់គ្នាមួយចំនួនក៏អត់ចង់ជិះ Highlander ទេហើយតម្លៃវានេះគឺស្មើនឹង Highlander ទេបងប្អូនបាទធូរថ្លៃជាង Highlander ទៀតបាទតម្លៃនេះអាប្រុស04មានទេបងបាទមានទិញផ្ដាច់ប្រមាណដែរបងបាទអាចតំណាក់តំណងមកកាន់លេខទូរស័ព្ទបានណាបងប្អូនទាំងអស់គ្នាបាទសូមមើល CVX សិនបងCX បាទមកនេះនេះបងប្អូនទាំងអស់គ្នាបាទអានេះ2ដណ្ដប់កៅអីបងប្អូនបាទនេះកៅអីនេះយើងដោះទៅដេពូកហើយនិយាយរួមទំនើបបងប្អូនបាទអានេះគឺវា2ដណ្ដប់កៅអីតែម្ដងហើយខាងក្នុងនេះគឺបាទគឺវាមានវ៉ាលីនចកោតបងប្អូនបាទវ៉ាលីនចកោតត
Tao, a lúc ray bong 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 nè bông bồ đó bà nè chọn với bà nhầm chọn tới việc bà ô tô tầm đó bà song hang tầm đó bà cho mình nhầm chọn vĩnh bà nè đây cái này nhầm đây nhầm chọn bà nhầm chọn chứ bà nhầm chọn tới ô tô có đau bà đội bay rồi hà chứ bông bồ đó bà chọn ô tô có đau hay bà nè bông bồ đó bà cái ai pi lần đọc cái bà lai lần miên đấy bà hai viên mà sốt tiết bông bồ đó bà viên mà sốt tiết chân bà lục xoay bông bồ ngọc nia chạp bà rong bà tẹt tông mà bông bồ ngọc nia bà chạp bà rong tẹt tông mà đập pi cả ai bà anh ấy cứ lẹ cả nạ cua xa mà em mà chinh anh đem đong bà mà chinh anh đem đong hay mà sốt tiệt bong bồn bà hay nít phía với pì bà phía với bật ba pì đem đong bong bồn bà bật ba pì đem đong hay đầm lấy thu chương hay lên đơ đấy bong bồn bà đầm lấy biết thu chương hay lên đơ men tên bà nè phía với cứ bật ba song kháng bong bồn ngọc đấy bà nè cứ bật ba song kháng chân đem đong bong bồn bà star rách bong bồn bà star rách chị ai bay rồi à toàn miền đấy bong bồn ngọc đấy bà sầm chui xe mà nẹt mũi bà ta alo sợi bằng bồn ngọc đi bà chui xe mẹ mũi bà nơi kim sai ô tô ham qua bay đá nè bằng bồn đó bà kim sai nè bằng bồn bà tò alo sợi bằng bồn ngọc đi bà ni cứ mà xin starrek bằng bồn bà nhôm xong bằng hai nhà starrek để chọn sân bằng bồn đó trong ban starrek bong rồi luộc của ban tinh đai của ban đấy bằng bồn bà nè mà xin bia cả lọc cả liết bà chay đôi lụa trong bằng bồn đấy bà ạt bọc đi bằng bồn bà là ni ạt bọc tí bà thần nia chun mà rồi về rồi ba mà sốt bong bồn bà lan này mà sơn viết stu khlang á bong bồn bà stu khlang men đen bà starrek ba nhom sôm nay nom rút yun starrek bà sôn bẩm bay bong bồn á bà lan mul bong bồn bà cả ấy đập pi cả ấy bà thuê ba song kháng cả chợ ô tô cái đau con đô thâm mây buôn cơ đọp hai ấy ba tập pi mơn pa roi đấy bong bồn á cho cha kia ban ba pi mơn pa roi đấy bong bồn á bà starrek nhí bà pi mơn mà pa roi bà cả ai biết miền là đọc pi tận đọc cả ai bóng bồn bà hai thuyền ấy ai bạc song hàng bàn nét thuyền ấy ai bạc song hàng bàn nó bóng bồn ngọc nế bà vì biết ai bạc song hàng bán hay bóng bồn ngọc nế chạp ở rõm phết star rách nhí ai tẹt tông bàn nó bóng bồn bà họ bảo bóng bồn bà ọt bốc ọt chê ọt cắt to ọt đô bò mà rồi phía rồi nó bóng bồn ngọc nế bà hay bia chia bảo phết rật dân đài xong chay đá về pram mà sốt đó bằng bồn đó bà chứ mà sốt viên xong chay còn ba bằng bồn đó bà tò alo sợi bằng bồn ngọc nia bà là ngay bằng bồn bà chui bật bình phong bà chui bật bà mà xin bình phong bằng bồn đó bà ní ní cứ sai anh bà ray đá bằng bồn bà hay lần đó làm lại mát bồn làm lại biết lại chưa ngả star đấy chả star đấy nhỉ biết chỉ bàn kia chưa ăn nơi xiêm rìa bon đập nôm pin bon đập nôm pin bà nơi đi chân đi phnom penh hay anh ấy có miền po so đấy bằng bồn đó bà po so cả mày nhé bằng bồn ngọc nia bà nông lương bằng bồn đó bà đi nông lương bà bằng bồn ngọc nia bà đi nông lương anh ấy tập lô xin đó bằng bồn bà tập lô xin bà thò mà đa thế tại miền cột lê sờ bằng bồn đó bà cột lê sờ bà bánh tật bà nông lương bằng bồn đó chạy à bà chạy miền tây bằng bồn đó tập tài điệp trầm po lia điệp trầm mây chẳng tê đó hai bong bồn ngọc nia cầm lịch like page hai đường xe ngọc nia đầm bay từ tua ban pòn miền thâm mây bong bồn đó bà cầm lịch like page phong bong bồn bà nè chạy ra bong bồn bà do phục từ đê mà khlé bong bồn đấy bà đê tại tí chê bong bồn bà nè do đọc phục từ đê tại tí chê bong bồn đó bà màu bến thâm mây cọc sợi ri để mà đong bong bồn đó bà chân bà alo sợi bong bồn ngọc nia chạp rom bà nè nòng lương bong bồn đó bong mui bay option ធម្មតាបងប្អូនណាបាទពណ៌ផ្សែងបរិយបងប្អូនបាទពណ៌ផ្សែងបរិយសម្រាប់ starrek បងចាប់អារម្មណ៍ starrek បងប្អូនអាចតាក់តងមកបានណាបងប្អូនបាទចាប់អារម្មណ៍ starrek បាទឡាន starrek នោះបងប្អូនណាបាទហើយ330ដុល្លារថ្មីម៉ាថ្មីខ្ចីដូចលក់អញ្ចឹងបងប្អូនអើយបាទចង់បងរំលោះក្តីទិញដាច់ក្តីបាទចិត្តភ្ជុំហើយបងប្អូនណាចិត្តភ្ជុំហើយតោះសៀមម្នាក់មួយកុំភ្លេច like page ទាំងអស់គ្នាបងប្អូនណាដើម្បីទទួលបានព័ត៌មានថ្មីបាទទិញបងរំលោះបាទបងប្អូនណាមកបាទតានាទាំងអស់បងប្អូនណាឡាន Toyota ព្រុសក្តីបងប្អូនណាបាទចង់បងរំលោះក្តីទិញដាច់ក្តីរស់នៅផ្ទះជួលរស់នៅបន្ទប់ជួលបាទចង់បង Toyota ព្រុស0405ក៏បានដែរបងប្អូនណាបាទ
អត់មានទេស៊ីណាបងអាផ្សែងបារីមិនបងបងអាចក្នុង inbox បានបងតម្លៃ20ជាងបង20000ជាងបងផ្សែងបារីប៉ង1ខ្ចីញាញ់បងប្អូនបាទមានគុជ laser បងប្អូនណាបាទគុជ laser ផ្សែងបារីមាន0405បង0405បាទឡាននៅពេញឃ្លាំងតែម្ដងបងប្អូនអើយបាទនេះគុជ laser ស៊ីនណាបងប្អូនបាទគុជ laser ស៊ីនតែម្ដងបាទហើយមានក្បាលបាញ់ទឹកទៀតបងប្អូនណាបាទតម្លៃពិសេសពិសេសបាទឡានទឹកតែប៉ូលាបាទសំបីតកាងមុខកាងក្រោយក៏អត់បាញ់ដែរបាទមានរូបភាពពេលតម្លាក់មានអីមកចប់បងប្អូនណាបើកទូបាទបាទបងប្អូនទាំងអស់គ្នាអាចជួយមកមើលបានផ្ទាល់បាទរថយន្តនេះក៏មិនទាន់បោកពូកបើអត់មិនទាន់ដែរប៉ូលាដែរបងប្អូនណាបាទថ្មីមែនទែនបងប្អូនបាទខ្ចីអញ្ចឹងអស់លោកស្រីបងប្អូនទាំងអស់គ្នាចាប់អារម្មណ៍ប្រភេទរថយន្តមួយណាអាចតាក់តងបានណាបងប្អូនទាំងអស់គ្នាបាទបងរំលោះក្តីទិញដាច់ក្តីបាទបងប្អូនរស់នៅផ្ទះជួលរស់នៅបន្ទប់ជួលបងប្អូនណា303យើងមានច្រើនគ្រឿងណាបាទហើយមួយទៀតនេះគឺពណ៌ទឹកមាសបងប្អូនណាបាទទឹកមាសបាទទឹកមាសនេះក៏មានដែរបងប្អូនណាបាទនេះរៀបចំឲ្យស្អាតស្អាតតែម្ដងបងប្អូនណាបាទបងមួយខែ200ជាង300ជាងបងប្អូនណាបាទតាមលទ្ធភាពបងប្អូនដែលចង់បងបាទ 10% ក៏បាន 20% ក៏បានដែរនេះគឺប្រភេទរថយន្តសំចៃបាទធានាឡានអត់បុកអត់កាត់តតដូរពណ៌ 100% ធានាម៉ាស៊ីនធានាប្រអប់លេខធានាអាគុយ Hybrid បងប្អូនបាទផ្សែងបារីថ្លៃប៉ុន្មានបង 20,000 ជាងបង 20,000 ជាងបាទបងប្អូនអាចតាក់ទងមកបានណាបងប្អូនបាទផ្សែងបារីមានច្រើនគ្រឿងបងប្អូនបាទថ្មីហ่ะរថយន្តនេះថ្មីមែនតើបាទផ្សែងបារីនេះថ្មីហ่ะបាទថ្មីមែនតើស្អាតបងប្អូនណារេហ្វអត់មានទេបាទ OH330 បាទពណ៌សមានបាទមានច្រើនគ្រឿងបងប្អូនណាបាទសិតតែ330ទេបងប្អូនណាបាទហើយនេះគឺ Highlander មួយទៀតបងប្អូនណាបាទ Highlander មាន0103ពណ៌ទឹកមាសនេះឡាននេះចិត្ត full ដែរហើយបងប្អូនណារំលោះការប្រាក់មិនការប្រាក់ចាប់ពី 0.88 រហូតដល់ 1.5 បាទ 0.88 1.1 បាទ 1.5 បងប្អូនណាបាទតោះអស់លោកស្រីបងប្អូនទាំងអស់គ្នាដែលចាប់អារម្មណ៍អាចតាក់ទងបានណាបងប្អូនទាំងអស់គ្នាបាទតោះអស់លោកស្រីបងប្អូនទាំងអស់គ្នាបាទជួយតាក់ទងមួយបងប្អូនណាបាទនេះបងប្អូនបាទនេះ Highlander 01នៅតាមខេត្តបងបានអត់បានបងបានបងរំលោះ25ខេត្តក្រុងរាជធានីបងប្អូនណាបាទនេះបើកដបូលដែរបងប្អូនណាបាទនេះបើកដបូលបាទបើកដបូលពោង4បងប្អូនណាបាទក្នុងលឿងកៃចុចអញ្ចឹងអស់លោកស្រីបងប្អូនអស់គ្នាដែលកំពុងតែស្វែងរករថយន្តអាចតាក់តងបានបងប្អូនណាអាចតាក់តងបានបាទតាមលេខទូរស័ព្ទបាទហើយនេះក៏នេះពាក់កណ្ដាល full បងប្អូនណា05ពាក់កណ្ដាល full ប៉ុង1បងប្អូនណា05ពាក់កណ្ដាល full ប៉ុង1តម្លៃតុនបងប្អូនណាបាទតម្លៃតុនហើយខាងនេះ05បងប្អូនបាទខ្ចីញាញ់05ប៉ុង1ពាក់កណ្ដាល full អេក្រង់ធំបងប្អូនបាទនេះអេក្រង់ធំបាទហើយបងប្អូនចង្អោះគ្នាចាប់អារម្មណ៍តាក់តងមកបងប្អូនណាបាទចង់បានអា Starrage ក៏បានអា Pro 04អានេះអា Pro 06បាទ Pro 06បាទ full option ដូចស៊ី330តម្លៃប៉ុន្មានបងតម្លៃចាប់ពី 29,000 ឡើងបងបាទតាក់តងមកបងប្អូនណាបាទ300មាន330មានច្រើនណាបងបាទអានេះ full option ណាបងប្អូនទាំងអស់គ្នាបាទនេះ full option full ពេញតែម្ដងបងប្អូនណាបាទនេះ full ពេញហ្មងអញ្ចឹងអស់លោកស្រីបងប្អូនទាំងអស់គ្នាចាប់អារម្មណ៍តាក់តងមកបងប្អូនណាបាទ Toyota Prius នេះ Toyota Prius អានេះ06បាទ06 06បងប្អូនណាពណ៌ទឹកស្ដែកមានពណ៌ទឹកមាសលុយស៊ីតម្លៃ330បាទ330យើងមានជាច្រើនគ្រឿងណាបងប្អូនទាំងអស់គ្នាបាទហើយចិត្តចូលនេះហើយបងប្អូនណាបងប្អូនទាំងអស់គ្នាបាទចិត្តជុំហើយអញ្ចឹងអស់លោកស្រីបងប្អូនទាំងអស់គ្នាអាចតាក់តងមកបានបាទតាក់តងតំណាក់តំណងមកបានបាទលុយស៊ីក៏មាន Toyota Prius ក៏មាន Starrage ក៏មានដែរបងប្អូនណាបាទ Starrage នោះបាទ Starrage នោះគឺមកអែមតែម្ដងបងប្អូនណាបាទ Starrage បាទនៅខាងមុខដឹកបានគ្នាច្រើនហើយមកសុទ្ធពណ៌ទឹកប្រាក់បាទឡានថ្មីហ៎បងប្អូនបាទថ្មីមែនតើណាអរលោកស្រីបងប្អូនទាំងអស់គ្នាដែលកំពុងតែស្វែងរករថយន្តស្អាតចង់បង់រំលោះក្តីទិញដាច់ក្តីបាទមានពណ៌ផ្សែងបារី330មាន0405បាទពណ៌សកម៉ៃក៏មានទឹកមាសក៏មានបងប្អូនបាទមានច្រើនបងប្អូនបង់រំលោះមានរយៈពេលប្រហែលឆ្នាំ5ឆ្នាំឬក៏6ឆ្នាំបងប្អូនទាំងអស់គ្នាបាទសូមជួយแชร์ម្នាក់មួយមកបងប្អូនបាទសូមជួយแชร์ម្នាក់មួយមកបងប្អូនបាទឡានស្អាតស្អាតហ្នឹងបងប្អូនបាទអញ្ចឹងបងប្អូនទាំងអស់គ្នាកុំភ្លេចជួយ like ជួយ share ដើម្បីបងប្អូននឹងទទួលបានការបញ្ចុះតម្លៃណាបងប្អូនបាទបញ្ចុះតម្លៃ300ដុល្លារថែមជូនប្រេងម៉ាស៊ីនថែមជូនកំរាលជើងបងប្អូនណាបាទធានាជូនថាឡានស្អាតស្អាតបងប្អូនបាទ
hay nơi khẳng mốc đó cứ Starrex bà hay nơi bò xô cả máy bằng phố ná bà làn xa xa bằng phố đây xa xa bên tên nơi bò tập prạ nơi bò tập prạ bà miên bò tập mía tập prạ xanh bà rây cả máy bằng phố ná bà tập xa mốt bằng phố bà sân cửa bò hay bằng phố ná bà chẳng bà ổ lục xây bằng phố ngọc nha chạp bà rong bà phê rửa dân môi ná ai chạy tôn mọc bà ná bằng phố mình tha bằng phố rùa nơi bà chua rùa nơi bà tốp chua phơi ca ong ca một tray đi ca bởi lý thể hiện bằng bồn á bằng bàn được không chân ao lồng xây bằng bồn được không đây cặp bông được xoay rock rồi dồn bà hay mũi tiết tôi star rách bằng bồn á bà chia bà phê hy dần đái cái đồng hồn hy dần đái hay viên miên cái ấy đó đọc pi cái ấy bằng bồn bà star rách hay lên đơ sôn mũi đầm lại màn bồng lại thu thu đấy bằng bồn á pi mơn bay rồi bà làm chất full bằng bồn bà sát sát hay tình nia chun bằng bồn á bà đi đôi bà phê là đi bằng bồn á bà star rách nhí bà vì pin đọc cái ấy xong rồi đấy, xong rồi lại cái nạ cua sá, bà con bà lại cái nạ cua sá, trời đem đòn bạch đem đòn bà, hay bà con ơi thu chương hai lên đơ, bà đồng lại thu chương hai lên đơ, hay còn việc tầm nợ đá, hay việc pram một số tiết bà con á bà, chẳng mà bà con ngọc đi chập rắm, bà phê được chân sát, chẳng ai tẹt tao tẹt to mà ban đó bà con bà, mỗi tiết bà con bà này cứ sai vào đấy bà con bà lịch sinh bay rồi sang bong luôn, mà bong bà. Tẹt to mà lấy tu sắp to bằng bồn á, ai bong rụng lúa ban, bà mà phay pram khai krong đi thì mình tha bằng bồn bà này cứ cốt xin mà, bà em mong bằng bồn á bà, miền bà mình chắc tiệt bằng bồn á bà, tao, ở lâu xây bằng bồn ngọc này bà này cứ bò xó cả máy, bằng bồn trong bàn xe hơi cho ra đây, bằng người tiệt bằng bờ, tao bằng bồn ngọc này bằng bồn á bà, trong bàn bày rồi xám miền trái đó bằng bồn bà, bày rồi xám miền trái miền đen bà. Bò xanh bởi đây, bò tập prạ, bò tập mía bà, bò xo nếu bằng bồn bà, trong bàn lan sát sát hơi đầm lại thu thu ấy, tình nia chun bằng bồn á ọt bọc ọt cắt to, miên băn tình nia chun trâm trơ ở lúc nè bằng bồn bà bằng bạch bùi bà rõm đi bằng bồn á bà, bạch bùi bà rõm đi trong bằng bồn anh chơi màu mập toal ra bằng tầm bà đoàn tư bằng bồn á tò mình tha bằng bồn rùa nơi tì na đi bằng bồn á bà, krong rì tình nì phân nông pinh khát ấy bằng bồn á, ai bằng rùm lúc bàn được không bằng bồn á này son pram đấy bằng bồn mà son pram bẹt cả đào full bẹt cả đào full nữa bằng bồn ngọc này bà to bằng bồn nữa bà này bẹt cả đào full này nè bà này bẹt cả đào full cái lòng thôm nữa bằng bồn ngọc này bà nông lương star red clay man bằng đầm lại đây pi mơn pơ rồi cho cha bằng bồn đã làm sạch ọt chè bằng ọt chè chè thế bà chân bằng bồn ngọc này anh chơi màu mơ bàn nữa bằng bồn bà hay Toyota Pro của dân miền đá bằng bồn á bà Toyota Pro của dân miền đài chẳng o con tràn bằng bồn ngọc này để bàn like page hay nồng xe bằng bồn á kim sai ô tô cam bà bài đam xong o con bà bye bye.